មកសិនយើងទៅយើងនៅស្រុកក្រៅយើងអាចនឹងចំណាយលុយច្រើននៅថ្លៃធ្វើដំណើរថ្លៃស្នាក់នៅហើយថ្លៃបង់សាលាច្រើនណាស់អ្នកនរគ្នាវាមិនអាចទៅរួចដែលចំណាយ150ដុល្លារនៅក្នុងមួយខែបងប្អូនអាចរៀនបច្ចេកវិទ្យាដោយចំណាយពេលពីផ្ទះតែប៉ុណ្ណោះប៉ុន្តែយើងទទួលបានវិញ្ញាបនបត្រមកពីសហរដ្ឋអាមេរិកតោះនេះគឺជាសាលាបង្រៀនបច្ចេកវិទ្យាតាមរយៈអនឡាញមួយដែលផ្ដោតទៅលើជំនាញ Digital Tech Skill ដែលទទួលបាន License មកពី Silicon Valley នៃសហរដ្ឋអាមេរិកតោះតែម្ដងបាទអញ្ចឹងខ្ញុំនឹងធ្វើការណែនាំអ្នកទទួលតាក់ទងជាមួយនឹងplatform មួយនេះ platform មួយនេះគឺមានឈ្មោះថា DG Academy តើ DG Academy គឺជាអ្វី DG Academy គឺជា platform មួយដែលផ្ដោតទៅលើការសិក្សាលើជំនាញបច្ចេកវិទ្យាតាមរយៈ online ផ្ទាល់ចុះសម្រាប់ DG Academy គឺមានការសិក្សាទៅលើ5 program តែម្ដងជាមួយនឹង full stack development ដែលមានដូចជា data science មាន AI មាន machine learning មាន software engineering មាន DevOps មានcloud engineering ជាដើមតាក់ទងជាមួយ promotion នៃការសិក្សាខ្ញុំចង់បញ្ជាក់ប្រាប់អ្នកនរអងនេះមួយចំនួនជាមួយនឹងកម្មវិធីពិសេសដែលខ្ញុំចង់ជម្រាបជូនទៅកាន់អ្នកនរអងនេះបើសិនជាអ្នកនរអងនេះធ្វើការចុះឈ្មោះទៅលើការសិក្សារយៈពេល3ខែអ្នកនរអងនឹងអាចទទួលបានរយៈពេល1ខែដែលឥតគិតថ្លៃតែម្ដងបាទអាចចំពោះការសិក្សាទៅលើរយៈពេល6ខែវិញបងប្អូននឹងទទួលបានការសិក្សារយៈពេល2ខែដែលឥតគិតថ្លៃតែម្ដងបាទប៉ុន្តែបើបងប្អូនសម្រេចចិត្តថានឹងសិក្សារយៈពេល1ឆ្នាំបងប្អូននឹងទទួលបានការសិក្សារយៈពេល4ខែនៅឥតគិតថ្លៃតែម្ដងបាទស្របមកខ្លីៗនេះយល់សម្រាប់តម្លៃនៅក្នុងការសិក្សាជាមួយ DG Academy គឺមានតម្លៃតែ150ដុល្លារនៅក្នុង1ខែតែប៉ុណ្ណោះបាទនៅក្រោយពេលដែលបងប្អូនបានបញ្ចប់ជាមួយនឹងការសិក្សាជាមួយ DG Academy បងប្អូននឹងទទួលបានវិញ្ញាបនបត្រមួយផ្ទាល់ដែលទទួលស្គាល់ពីសហរដ្ឋអាមេរិកផ្ទាល់តែម្ដងហើយបងប្អូនអាចយកវាទៅប្រើប្រាស់ជាផ្លូវការបានមិនថានៅក្នុងទីផ្សារប្រទេសកម្ពុជាឬមួយក៏ទីផ្សារនៅក្នុងជុំវិញពិភពលោកឬមួយក៏យើងអាចធ្វើការប្រើប្រាស់វាជាលក្ខណៈ freelance ក៏បានខ្ញុំអាចនិយាយថាការសិក្សាអាចនឹងចំណាយរយៈពេលខ្លីអាចថា8ខែទៅ14ខែអីហ្នឹងអាស្រ័យទៅលើល្បឿននៃការសិក្សារបស់អ្នកទាំងអស់នេះបើអ្នកគិតថាគ្រប់គ្រាន់អ្នកចង់ស្វែងយល់ថែមអ្នកអាចបន្ថែមការសិក្សាពីលើនឹងបន្ថែមទៀតបានផងដែរការសិក្សានេះនឹងមានលក្ខណៈទូលំទូលាយខ្លាំងមែនទែននិយាយរួមទៅគឺអាចនិយាយថាបងប្អូនអាចនឹងឆ្ងល់តើការសិក្សាតាមរយៈអនឡាញហ្នឹងមានទម្រង់បែបម៉េចដោយសារតែខ្លាចបងប្អូនយើងគឺមិនសូវបានស្វែងយល់ច្រើនការសិក្សានេះនឹងមានលក្ខណៈទូលំទូលាយខ្លាំងរួមទាំងមានការគាំទ្របែប local support ដោយ DG Academy ផ្ទាល់តែម្ដងពីអ្នកជំនាញក៏ដូចជាអ្នកដែលគាត់មានបទពិសោធន៍ខ្ពង់ខ្ពស់ក៏ដូចជាអ្នកដែលគាត់មាន background ពិសេសផងដែរដោយសារតែការសិក្សានេះតាមរយៈអនឡាញផ្ទាល់អញ្ចឹងបងប្អូនអាចធ្វើការសិក្សាបានគ្រប់ទីកន្លែងគ្រប់ពេលវេលាពេលណាក៏បានដែរឲ្យតែបងប្អូនចង់ធ្វើការសិក្សានៅទីកន្លែងណាក៏បានដែរអ្នកអាចនឹងយកច្រឡំថាការសិក្សាតាមរយៈអនឡាញ DG Academy ដូចទៅនឹង Academy ផ្សេងៗទៀតដែលគ្រាន់តែបង្ហាញវីដេអូឲ្យចប់និយាយរំទៅគឺមិនដូចគ្នាទេ DG Academy គឺគាត់មានទាំងលំហាត់មានទាំងចំណោតក៏ដូចជា tool សម្រាប់បងប្អូនធ្វើការតេស្តសាកល្បងផងដែរពួកយ៉ាងណាឲ្យសិស្សគាត់ឆាប់ចេះឆាប់ចាំឆាប់ចំណាំជាពិសេសអាចស្វែងយល់ពីកូដបានល្អមែនទែនហើយអាចធ្វើការជួសជុលរាល់កូដដែលមានកំហុសកើតឡើងភ្លាមៗផងដែរស្របឲ្យខ្លីមកយើងរៀនតែពីផ្ទះទេប៉ុន្តែយើងទទួលបានវិញ្ញាបនបត្រមកពីសហរដ្ឋអាមេរិកផ្ទាល់យើងចំណាយពេលខ្លីចំណាញ់ពេលវេលាដោយការសិក្សាត្រឹមតែរយៈពេល3ទៅ4ម៉ោងនៅក្នុងមួយថ្ងៃតែប៉ុណ្ណោះឬមកក៏យើងអាចរៀនតែចុងសប្តាហ៍របស់បានគ្រាន់តែថាយើងអាចនឹងចំណាយពេលយូរបន្តិចសម្រាប់ការសិក្សានេះខ្ញុំអាចនិយាយបានថាបងប្អូននឹងចំណាយពេលវេលាក៏ដូចជាថវិកាពីព្រោះថាបើសិនជាបងប្អូនចេញទៅរៀននៅស្រុកគេតែម្ដងបងប្អូនអាចនឹងចំណាយអស់លុយច្រើនចំណាយអស់ពេលវេលាច្រើនហើយសំខាន់ការសិក្សាមួយនេះគឺមានលក្ខណៈជាបែបអន្តរជាតិដូចគ្នាប៉ុន្តែការ support នឹងមានជាលក្ខណៈ local ផងដែរដូច្នេះហើយរាល់ចំណល់របស់បងប្អូនក៏ដូចជាបញ្ហាដែលបងប្អូនជួបនៅអំឡុងពេលដែលបងប្អូនកំពុងតែសិក្សាបងប្អូនអាចធ្វើការសាកសួរទៅកាន់ local support នៃ DG Academy បានគ្រប់ពេលវេលាមកសិនយើងទៅយើងនៅស្រុកក្រៅយើងអាចនឹងចំណាយលុយច្រើននៅថ្លៃធ្វើដំណើរថ្លៃស្នាក់នៅហើយថ្លៃបង់សាលាច្រើនណាស់អ្នកនរគ្នាវាមិនអាចទៅរួចដែលចំណាយ150ដុល្លារនៅក្នុងមួយខែយើងពិបាកនៅក្នុងការស្វែងរក support ទៀតអញ្ចឹងបើយើងសិក្សាជាមួយ DG Academyគឺមានការសិក្សាតាមរយៈ online ក៏ពិតមែនប៉ុន្តែយើងមាន local support ដែលយើងអាចសាកសួរគាត់បានគ្រប់ពេលវេលាងាយស្រួលមែនតើហើយអ្វីដែលសំខាន់គឺលឿនរហ័ស
ហើយយើងអាចធ្វើការសិក្សាបានគ្រប់ពេលវេលាអញ្ចឹងយើងចំណេញទាំងពេលវេលាយើងចំណេញទាំងលុយកាក់ទៀតបាទត្រឹមតែ150ដុល្លារនៅក្នុងមួយខែតែប៉ុណ្ណោះសំខាន់ដូចខ្ញុំមកបញ្ជាក់ពី promotion ខាងលើអញ្ចឹងគឺមាន free ជូនអ្នកទាំងអស់គ្នាបើសិនជាអ្នកសិក្សារយៈពេល3ខែតែមួយឆ្នាំអញ្ចឹងទៅបាទបងប្អូនអាចធ្វើការស្វែងយល់ពី Digital Academy តាមរយៈ page របស់ពួកគាត់បានដោយខ្ញុំបានដាក់ download link ជូនអ្នកទាំងអស់គ្នាក៏ដូចជាបង្ហាញជូនអ្នកទាំងអស់គ្នានៅក្នុង video មួយនេះឬមកក៏អ្នកទាំងអស់គ្នាអាចចូលទៅកាន់គេហទំព័ររបស់ពួកគាត់បានដែលមានឈ្មោះថា digi.academy ឬមកក៏អ្នកទាំងអស់អាចធ្វើការទំនាក់ទំនងតាមរយៈលេខទូរស័ព្ទរបស់ពួកគាត់បានដែលមានលេខទូរស័ព្ទ086 303 9939បាទសំខាន់ខ្ញុំខ្លាចអ្នកអត់ជឿជាក់ដោយសារតែការសិក្សាមួយនេះតាមរយៈ platform online អញ្ចឹងអ្នកនរក៏អាចទៅកាន់ការិយាល័យរបស់ពួកគាត់ដើម្បីសាកសួរព័ត៌មានបន្ថែមផងដែរដោយគាត់ក៏មានការិយាល័យផ្ទាល់ខ្លួនផងដែរដែលខ្ញុំនឹងដាក់តំណ link នៅទីតាំងការិយាល័យរបស់ពួកគាត់បានអញ្ចឹងបើសិនជាអត់ជឿជាក់អីទៅការិយាល័យគាត់ទៅដឹងច្បាស់ហើយជាចុងក្រោយដើម្បីគាំទ្រមកកាន់ខ្ញុំពេលដែលនរធ្វើការចុះឈ្មោះជាមួយ Digi Academy Complete per code team K Pong ដើម្បីបញ្ជាក់ថាអ្នកនរនេះបានធ្វើការចុះឈ្មោះជាមួយ Digi Academy តាមរយៈខ្ញុំអរគុណសម្រាប់បងប្អូនដែលកំពុងតែធ្វើការតាមបានជាមួយនឹងវីដេអូមួយនេះកុំភ្លេចចែករំលែកទៅកាន់មិត្តភ័ក្តិរបស់យើងឬមកបងប្អូនណាដែលគាត់កំពុងតែចង់រៀនជាមួយនឹងជំនាញបច្ចេកវិទ្យាដែលមានដូចជា Data Science AI Machine Learningsoftware engineering they are all cloud engineering ឯជាដើមនៅអ្នកនរនេះគឺអាចតាក់ទងជាមួយ Digi Academy បាទបាទព័ត៌មានបន្ថែមសូមស្វែងយល់តាមរយៈ description bye bye